អាយ៉ាស្ងាត់ស្ងាត់ភរិយានីរតនាលួចធ្វើកម្មវិធីគូកំណើតឲ្យស្វាមីយ៉ាងសាមញ្ញតែមើលទៅសប្បាយនិងកក់ក្ដៅណាស់ពិសេសចិញ្ចៀនមួយវងនេះស្អាតកប់ម៉ងមានតម្លៃរហូតទៅដល់ចង់ដឹងឬរ៉ាវលំអិតបន្ថែមយ៉ាងណានោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំលោកនីរតនាគឺជាតារាចម្រៀងដ៏ល្បីមួយរូបប្រចាំព្រឹត្តិការណ៍រស្មីហងមាសតារាសម្លេងផ្អែមស្រទន់រូបនេះនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងដដែលពីសំណាក់แฟนๆរបស់ខ្លួនលោកក៏បានរៀបការជាមួយនារីដ៏ស្រស់ស្អាតម្នាក់កាលពីថ្ងៃទី18ខែមករាឆ្នាំ2019កន្លងទៅហើយបច្ចុប្បន្ននីរតនាកំពុងសាងសុភមង្គលជាមួយភរិយានិងកូនស្រីសំណាក់ចិត្តម្នាក់ទៀតឈ្មោះនីវ៉ាន់មែលឡានីយ៉ាងមានក្តីសុខចំណែកកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2020កន្លងផុតទៅថ្មីៗនេះចំថ្ងៃខួបកំណើតភរិយាជាទីស្រឡាញ់របស់លោកនីរតនាបានយកកាដូនិងនំខេកមកសប្រាយភរិយាខណៈពេលកំពុងឡាយលក់ផលិតផលដល់ថ្នាក់ធ្វើឲ្យភរិយាលោករំភើបឡើងស្រក់ទឹកភ្នែកលុះដល់ថ្ងៃទី2ខែមករាឆ្នាំ2021ម្សិលមិញនេះគឺដល់ថ្ងៃខួបកំណើតលោកម្ដងវិញរំភើបចិត្តរឿងទាំងនេះពេកលោកទំលាយអារម្មណ៍ក្នុងចិត្តថាអរគុណប្រពន្ធសម្លាញ់សម្រាប់គ្រប់យ៉ាងសវណ្ណភណាហេងជាពិសេសអរគុណប៉ាម៉ាក់ទាំងសងខាងនិងអរគុណបងប្អូនដែលគាំទ្ររូបខ្ញុំទាំងអស់គ្នាដែលមានការជូនពរដល់ខ្ញុំក្នុងថ្ងៃខួបកំណើតក្នុងនោះផងដែរគ្រប់គ្នាក៏បានចាប់អារម្មណ៍ខ្លាំងទៅលើចិញ្ចៀនមួយវងយ៉ាងស្រស់ស្អាតប្រហែលជាភរិយាទិញជូនលោកហើយមើលទៅដែលមានតម្លៃរហូតដល់ទៅ$5,450ឯណោះហើយនៅការចាស Surprise បែបនេះធ្វើឲ្យស្វាមីដែលជាលោកនីរតនាមានការរំភើបយ៉ាងខ្លាំងដោយសារតែប្រពន្ធបានធ្វើពិធីគូកំណើត Surprise និងកាដូយ៉ាងពិសេសផងដែរយើងឃើញថាគ្រួសាររបស់លោកទាំងសងខាងមើលទៅគឺពិតជាមានសេចក្តីសុខនិងសុភមង្គលយ៉ាងខ្លាំងដោយសារតែការស្រឡាញ់ថ្នាក់ថ្នមនិងយកចិត្តទុកដាក់ជាពិសេសឲ្យតម្លៃគ្នាទៅវិញទៅមកទើបធ្វើឲ្យជីវិតគ្រួសារមួយនេះកាន់តែមានក្តីសុខនិងសុភមង្គលខ្លាំងឡើងតាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នេះខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែផ្លែហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នេះខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពីពេជ្រសម្ដីត្រង់ណាមសំរុំនោះក៏សំខាន់ទៅភ័យទោសទុកជាមុនផងដែរចាសសូមអរគុណក៏សូមជម្រាបលា